អនុញ្ញាតគោរពនិងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីម៉ាក់សែនសូនីតារៀបការខែមីនានេះហើយតារាសម្តែងម៉ាក់សែនសូនីតានិងដឹកដៃពោះម៉ាយប៉ុលវិបោហៅនិតរៀបមង្គលការនៅខែមីនាឆ្នាំ2020ខាងមុខនេះហើយបើតាមការអះអាងពីតារាដែលជិតស្និទ្ធបំផុតជាមួយតោតាបន្ទាប់ពីពួកគេបានដឹកដៃគ្នាថតរូប Pre-wedding កាលពីពេលថ្មីថ្មីនេះការដែលតូតាសម្រេចចិត្តក្រាបផ្ទំជាមួយថៅកែផលិតកម្មនេះនឹងធ្វើឲ្យមន្ត្រីធំនិងតាតាសម្បូរលុយដុល្លារជាច្រើនទៀនខកចិត្តខណៈដែលប្រុសក្មេងទឹមនីដាប្រកាសជាពិបាកទប់ទឹកភ្នែកជាមិនខានឡើយស្រីស្អាតម៉ាក់សែនសូនីតាហៅតូតានឹងរៀបការជាមួយពូម៉ៃនិងជាថៅកែផលិតកម្មនៅអង្គរ Picture លោកប៉ុលវិបោហៅនិននៅខែមីនាឆ្នាំ2020ខាងមុខនេះបើតាមការអះអាងរបស់តារាសម្ដែងម្នាក់ដែលស្និទ្ធតូតាបានបង្ហើបប្រាប់ឲ្យដឹងកាលពីពេលថ្មីថ្មីនេះប្រភពបានឲ្យដឹងថាតូតានិងលោកនិននឹងរៀបការធំឲ្យផ្អើលមេឃដូចអុកសកុនកញ្ញានិងស៊ូវីសាជាដើមដោយមិនខ្វល់ពីការចំណាយប្រាក់ឡើយគឺធ្វើយ៉ាងណាឲ្យតែកម្មវិធីពួកគេល្បីហើយមានភ្ញៀវតារាល្បីៗសម្រុកទៅអបអរសាទរច្រើនដូចមង្គលការលោកប៉ែនចម្រុងនោះពួកគេអស់ចិត្តហើយយ៉ាងណាក្នុងចំណោមតាមទូរស័ព្ទកាលពីពេលថ្មីៗនេះម៉ាក់សែនសូនីតានៅតែព្យាយាមលាក់ថ្ងៃរៀបការហើយនាងថាមិនអាចរៀបចំនៅឆ្នាំ2020នេះតរពេលឡើយតោតាវិចារថាការខែ3នឹងមែនអាយ៉ាលឿនម្ល៉េះមើលទៅដូចជារៀបចំមិនទាន់ពេលទេខ្ញុំអត់ទាន់ត្រៀមខ្លួនរៀបការនៅឆ្នាំក្រោយនឹងទេខ្ញុំត្រូវការពេលវេលាច្រើនថែមទៀតដើម្បីមើលចិត្តគ្នាឥឡូវឆ្នាំនឹងខ្ញុំទៅអាយុ24ឆ្នាំទេតាមចិត្តខ្ញុំចង់រៀបការនៅ5ឆ្នាំក្រោយខាងមុខទៀតនៅពេលនឹងខ្ញុំមានអាយុ29ឆ្នាំថ្មីត្បិតតែម៉ាក់សែនសូនីតាវិចារថានាងមិនទាន់ត្រៀមខ្លួនក្រុងឈុតកូនក្រមុំក្តីប៉ុន្តែតារាដែលជិតស្និទ្ធតូតានៅតែថាអនាគតភរិយាថៅកែអង្គរ Picture នេះនឹងលាភាពនៅលីវនៅខែមីនាខាងមុខនេះហើយដោយថែមទាំងត្រៀមជួលសម្អាងការដល់ទៅ3ហាងផ្សេងគ្នាទៀតផងប៉ុន្តែតូតាប្រកែកដោយសារនាងលាក់ដោយឡែកប្រភពមួយទៀតបានលើកឡើងថាតូតាអាចនៅរេរេចិត្តក្រាបផ្ទំជាមួយថៅកែព្រោះតែនាងមានជំរឿស្នេហ៍ច្រើនព្រោះទោះជាពេលនេះនាងរស់នៅជាមួយថៅកែដោយប្តីប្រពន្ធក្តីប៉ុន្តែមន្ត្រីធំធំនិងលោកអុកញ៉ារួមទាំងតាតាមួយចំនួនទៀតដែលសម្បូរលុយដុល្លារនៅតែតាមស្នេហាស្រីស្អាតនេះដដែលដោយមិនខ្វល់ពីលោកថៅកែនិតឡើយបើទោះបីជាថ្មីថ្មីនេះគេឃើញលោកនិតបានដឹកដៃតូតាទៅសះសងស្នេហ៍នៅទឹកដីអូស្ត្រាលីជិត2សប្តាហ៍ក្តីតូតានិយាយច្បាស់ច្បាស់ថាមិនមែននាងសម្លឹងមើលប្រុសផ្សេងទៀតទើបមិនហ៊ានរៀបការនៅពេលនេះទេប៉ុន្តែមកពីនាងជាប់រវល់រកស៊ីបានជាអត់ទាន់ចង់រៀបការនៅពេលហ្នឹងស្រីស្រស់រូបនេះបញ្ជាក់ថាខ្ញុំច្បាស់លាស់ជាមួយគាត់ហើយតើគ្រាន់តែការពន្យាពេលរៀបការនឹងដោយសារតែខ្ញុំជាប់រវល់ផ្នែកមុខជំនួញនឹងតែម្ដងយើងអត់ទាន់មានចិត្តរៀបការពេលហ្នឹងទេព្រោះឥឡូវផ្ដោតលើការធ្វើចំនួនច្រើនខ្ញុំមិនមានចិត្តចង់មើលអ្នកណាផ្សេងទៀតទេខ្ញុំនឹងរៀបការជាមួយគាត់នៅពេលខាងមុខនេះហើយហើយថ្មីថ្មីនេះយើងបានទៅដើរលេងកំសាន្តនៅអូស្ត្រាលី12ថ្ងៃគឺទៅដើរលេងសុទ្ធតែម្ដងទស្សនិកជនរងចាំមើលថាតើតូតានឹងរៀបការនៅខែមីនាឆ្នាំ2020មែនឬមួយក៏នាងសុខចិត្តពន្យាពេលរហូតដល់ឆ្នាំ2025ដោយការអះអាងនោះ